រៀនបាទអញ្ចឹងជាកិច្ចបន្តនេះខ្ញុំបាទសូមគោរពអនុញ្ញាតបង្ហាញបញ្ចប់នៅការសរុបបាទតាក់ទងជាមួយនឹងកិច្ចការរបស់យើងដែលយើងខិតខំកន្លងមកនេះរយៈពេល3ឆ្នាំចុងក្រោយនេះបាទគោលដៅចម្បងរបស់ក្រុមការងារយើងទាំងក្រុមការងារគម្រោងកែលម្អគុណភាពអប់រំនៅកម្រិតសាលារៀនមជ្ឈមសិក្សាក៏ដូចជាក្រុមការងារបច្ចេកទេសនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញយើងទាំងអស់គ្នាចង់ផ្តល់ឱកាសឲ្យលោកគ្រូអ្នកគ្រូទាំងអស់ក្លាយជាគ្រូបង្រៀនអស្ចារ្យគ្រប់គ្នាហេតុអីពីពួកគ្រូបង្រៀនអស្ចារ្យមួយរូបគឺជាគ្រូបង្រៀនដែលសាមញ្ញម្នាក់ប៉ុណ្ណោះឲ្យតែយើងអាចជួយសិស្សយើងទោះបីគាត់ស្ថិតនៅក្នុងកន្លែងណាក្តីជីវភាពបែបណាសុខភាពបែបណានិងស្ថានភាពបែបណាគាត់អាចមានឱកាសសិក្សាបរិហផែលជាមួយនឹងសិស្សគេទៀតនឹងហើយគឺជាអ្វីដែលយើងចង់បានទាំងអស់គ្នាហើយយើងនឹងនាំគ្នារួមគ្នាគិតរួមគ្នាថាហើយរួមគ្នាធ្វើដើម្បីអភិវឌ្ឍសាលារៀនយើងដើម្បីគ្រូបង្រៀនរបស់យើងដើម្បីសិស្សរបស់យើងដើម្បីសហគមន៍យើងជាពិសេសដើម្បីមាតុភូមិសុវណ្ណភូមិរបស់យើងផងដែររូបភាពដែលខ្ញុំបានផ្ដល់ជូនលោកគ្រូអ្នកគ្រូនេះគឺជាបទពិសោធន៍ដែលយើងទទួលបានពីការអនុវត្តតែសាឡបងពីចម្ងាយដែលផ្ដល់ឱកាសឲ្យកុមារដែលកំពុងធ្វើចាត់ទលេស័កនៅមជ្ឈមណ្ឌលចាត់ទលេស័កលោកមានឱកាសធ្វើតេស្តសាឡបងពីចម្ងាយដូចសិស្សដទៃទៀតទន្ទឹមនឹងនោះគួរឲ្យសង្វាយខ្លាំងមែនទែនរូបភាពក្នុងស្នាមដៃនេះគឺជាកុមារដែលកំពុងតែសម្រាប់ព្យាបាលនៅក្នុងមជ្ឈមណ្ឌលចាត់ទលេស័កនៅក្នុងមជ្ឈមណ្ឌលព្យាបាលកូវីដកម្រិតស្រាលដែលលោកត្រូវបានបញ្ជូនទៅដោយមិនបានយកសិលកិច្ចការឬក៏ឯកសារទៅជាមួយជាងគាត់សម្រាប់ចិត្តសរសេរចម្លើយរបស់គាត់ទាំងអស់នៅលើกระดาษជូតមាត់ដើម្បីផ្ដល់ជាចម្លើយជូនត្រឡប់មកខាងក្រុមការងារក៏ដូចជាសាលារបស់គាត់វិញនៅមានរឿងរ៉ាវជាច្រើនដទៃទៀតដែលកើតឡើងនៅពីការខិតខំប្រឹងប្រែងរបស់យើងទាំងគ្នានេះគឺជាមោទនភាពពិតជាមិនអាចកាត់ថ្លៃបានចំពោះការខិតខំប្រឹងប្រែងចូលរួមនិងការគ្រប់គ្រងរបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់បាទសូមស្លាយបន្តទៀតបាទអញ្ចឹងអ្វីដែលខ្ញុំចាំបានអនុសាសន៍របស់អាដាមបណ្ឌិតវិចារណ៍រដ្ឋមន្ត្រីលោកបានបញ្ជាក់យ៉ាងច្បាស់ណាស់ឲ្យតែយើងទាំងអស់គ្នាខិតខំបំពេញការងារដែលយើងចេះឲ្យប្រកបនឹងហើយជាការរួមចំណែកកំណែទម្រង់អប់រំអត់មានអីលំបាកទេបើបង្រៀនឲ្យច្បាស់លាស់បើសិនជាគ្រប់គ្រងសាលាគ្រប់គ្រងឲ្យម៉ត់ចត់បើក្រុមធ្វើតេស្តហ្នឹង1ម៉ែត្រហ្នឹងគឺ10ទឹកហ្នឹងគឺឲ្យច្បាស់លាស់ឲ្យម៉ត់ចត់ឲ្យគេអាចធ្វើតេស្តបានទន្ទឹមនឹងហ្នឹងលោកបេងស៊ីមេតក៏ជាអ្នកឯកទេសជាន់ខ្ពស់នៃធនាគារពិភពលោកលោកតែងតែផ្ដាំផ្ញើថាមើលផងផងធ្វើនឹងមើលផងតើមានការប្រែប្រួលនៅកម្រិតសាលារៀនមានការប្រែប្រួលនៅកម្រិតថ្នាក់រៀនទេគ្រូផងរៀនទេសិស្សប្រឹងរៀនទេហើយលទ្ធផលសិស្សប្រែប្រួលទេបើសិនជាទាំងអស់នឹងវាកើតឡើងមែនទាំងអស់នោះបានសរបញ្ជាក់ឲ្យឃើញថាយើងទាំងអស់គ្នាកំពុងតែ do writing and then rightly ដើម្បីកុមារទាំងអស់បាទគាត់ខំផងឆ្លងទឹកឆ្លងទូកបាទដើម្បីមកដល់សាលាតើយើងបានអីតើឲ្យសាលាវិញតើចាំដល់យើងខ្លាចជាគ្រូឆ្នើមណាចាំយើងដល់ខ្លាចជានាយកឆ្នើមណាចាំយើងដល់ខ្លាចជាសាលាឆ្នើមមិនយើងចាប់ដើមធ្វើឬក៏យើងចាប់ដើមធ្វើដើម្បីខ្លួនឯងឆ្នើមដើម្បីកុមារកម្ពុជាទាំងអស់ពិតហើយបងការតស៊ូទាំងអស់វាមិនមែនប្រកាសថាជោគជ័យគ្រប់តែទេប៉ុន្តែបើសិនជាបាក់ទឹកចិត្តបោះបង់ហើយធ្វេសប្រហែសហើយគ្មានការយកចិត្តទុកដាក់ហ្នឹងហើយជាមូលដ្ឋាននៃភាពបរាជ័យសម្រាប់ខ្លួនឯងបរាជ័យសម្រាប់កុមារកម្ពុជាបរាជ័យសម្រាប់អនាគតយើងទាំងមូលតែម្ដងជាកិច្ចបញ្ចប់ខ្ញុំបាទក៏គ្រប់ផ្លែអំណរគុណយ៉ាងជ្រាលជ្រៅសាជាថ្មីម្សាទៀតចំពោះអង្គសិក្ខាសាលាទាំងមូលជាពិសេសគឺថ្នាក់ដឹកនាំគម្រោងស៊ីបដែលមានអាដាមកៅសរ៉ាត់គឺជាទីប្រឹក្សាជាន់ខ្ពស់ក៏ដូចជាថ្នាក់ដឹកនាំសកលវិទ្យាល័យផងដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានក៏ដូចជាវាលក្មិនទាំង3រូបចូលរួមចែករំលែកបទពិសោធន៍ដែលយើងខិតខំទាំងអស់គ្នាបាទរយៈពេល3ឆ្នាំចុងក្រោយនេះជាកិច្ចបន្តខ្ញុំបាទសូមគ្រប់អញ្ញាតបាទវេទិកាជូនអង្គសិក្ខាអង្គវេទិកាទាំងមូលដើម្បីផ្ដល់ជាមតិយោបល់ឬក៏សំណួរផ្សេងៗបាទសូមគ្រប់អញ្ជើញ
បាទអញ្ចឹងក្រុមការងារយើងបានទទួលសំណួរមួយមកពីខាងអ្នកគ្រូចន្ទធីបាទគាត់ជាគ្រូបង្រៀនភាសាអង់គ្លេសនៅវិទ្យាល័យហ៊ុនសែនសំពៅពូនមានសំណួរមួយបាទសួរទៅកាន់វាគ្មិនទី3របស់យើងគឺអ្នកគ្រូផល្លាអំឡុងពេលដែលអ្នកគ្រូធ្វើការចែករំលែកទៅដល់មិត្តរួមការងារតាក់ទងនឹងបំណិនទាំង3តើអ្នកគ្រូបានជួបផលលំបាកអ្វីខ្លះនៅក្នុងសាលារៀនរបស់អ្នកគ្រូបាទល្អមែនតែនសំណួរនេះហើយអញ្ចឹងខ្ញុំបាទសូមជូនសំណួរទៅកាន់វាគ្មិនទី3គឺអ្នកគ្រូបាឡាតើអ្នកគ្រូជួបបញ្ហាប្រឈមអីនៅពេលអ្នកគ្រូនាំគេមកសាលានាំគេមកអង្គភាពធ្វើអីដែលគេគិតថាធ្វើអត់កើតសម្រាប់ដូចអ្នកគ្រូបង្ហាញនៅទីនេះសូមរំជើញអ្នកគ្រូបាទចា lúa tạng nê cha chăng នៅក្នុងបំណិនទាំង3ដែលនាងគួរទៅគឺបាទបងអត់បានយល់ច្បាស់ហើយអូនជួយប្រាប់បងម្ដងទៀតហើយនិយាយរួមមករយៈពេលនេះគឺខ្ញុំរវល់មែនតើប៉ុន្តែខ្ញុំសប្បាយចិត្តព្រោះខ្ញុំតែដាស់អារម្មណ៍ខ្ញុំថាខ្ញុំចេះបាន8បើសិនជាខ្ញុំរៀនបន្ថែមឬក៏ខ្ញុំចេះបាន5ឬក៏7ខ្ញុំបង្រៀនគេបន្ថែមខ្ញុំនឹងទទួលបាន10ខ្ញុំនេះគឺជាការតាំងចិត្តរបស់ខ្ញុំហើយខ្ញុំអត់ដែរថាបកកាយខាងចេះហើយសួរមិនបានសួរមិនឆ្លើយអត់ទេមិត្តភក្តិខ្ញុំទាំងអស់គឺខ្ញុំតែថាសួរគឺខ្ញុំចែកតម្លែកឲ្យជាភាសាខ្ញុំមិនមែនតែចែកតម្លែកដល់មិត្តរួមការងារនៅបាក់ទូខ្ញុំទេគ្រូទូទាំងប្រទេសទៅលើក្រមមុខវិជ្ជាប្រវត្តិវិជ្ជាទូទាំងប្រទេសទាំង25ខេត្តក្រុងដែលនាងខ្ញុំជាអ្នកសម្របសម្រួលនៅក្នុងក្រុមនោះគឺនាងខ្ញុំចែកតម្លែកដល់ពួកគាត់ទៀតអញ្ចឹងនៅទាំង3ហ្នឹងគឺពួកគាត់ទទួលបានពីខ្ញុំហើយមកក៏ខ្ញុំយើងអត់ចេះធ្វើដែរខ្ញុំយកតែបោះគេមកមើលដែរតែពេលនេះខ្ញុំអាចធ្វើបានហើយអញ្ចឹងគឺវាមានផលវិបាកដែរប៉ុន្តែអ្នកដែរគាត់ចេះអញ្ចឹងទៅគាត់ស្រួលទៅគាត់ជួយបន្តទៀតអញ្ចឹងទៅត្រឹមតែខ្ញុំនិយាយខ្ញុំតែងតែបដៅកូនសិស្សខ្ញុំប្រាប់កូនសិស្សខ្ញុំក៏ដូចគ្នាបើកូនចេះហ่าកូនកំណាញ់តែកូនកំណាញ់កូនចេះបានតែប៉ុណ្្នឹងឯងមិនមែនដូចចាយលុយឯងបើចាយលុយកូនឯងមាន10ដុល្លារកូនឯងចាយទឹកអស់ហើយមាន10000កូនឯងចាយទឹកអស់ហើយប៉ុន្តែចំណេះដឹងកូនឯងមាន10000កូនឯងកាន់តែចាយគឺកាន់តែច្រើនចាគឺអត់ចាំអ្វីនេះគឺជាភាពដាស់តឿនរបស់ខ្ញុំហើយខ្ញុំមានពាក្យជំរុញទឹកចិត្តរបស់ខ្ញុំមួយគឺបានរៀនចាហើយបានអនុវត្តគឺខ្ញុំត្រូវតែបានផលចឹងអ្វីដែលខ្ញុំបានរៀនខ្ញុំយកអនុវត្តខ្ញុំយកមកចែករំលែកខ្ញុំទទួលបានលទ្ធផលល្អមែនទែនគឺវាមានការពិបាកប៉ុន្តែនាងខ្ញុំជាយាមនាងខ្ញុំគឺជាមនុស្សម្នាក់ដែលស្រឡាញ់នឹងការងារចាដែលចូលចិត្តមិត្តភក្តិពេលខ្ញុំលេងផងចឹងការចែករំលែកមិនត្រឹមតែការងារសុទ្ធទៅគឺយើងចែកយើងនិយាយខ្ញុំនិយាយថាវាផ្ដល់ឱកាសល្អហាក់ពួកគាត់នឹងងាយស្រួលក្នុងការទទួលយកបាទសូមគោរពអរគុណអ្នកគ្រូចំពោះការផ្ដល់នៅចម្លើយនេះបាទអញ្ចឹងសម្រាប់ខ្ញុំបាទផ្ទាល់ពិតជាមានក្តីរំភើបមែនទែនព្រោះដោយសារអ្នកគ្រូកំពុងតែសិក្សាផ្ទាល់ជាមួយក្រុមការងាររបស់យើងហើយអ្នកគ្រូបានយកកិច្ចការនេះទៅចែកលែកបន្តទៅអនុវត្តបន្តរហូតដល់ទទួលបានជោគជ័យដូចនៅពេលនេះបាទតាមនឹងនេះដោយសារតែសំណួរមិនទាន់ឃើញជើញមកដល់អញ្ចឹងខ្ញុំបាទក៏សូមផ្ដល់ជូនទៅអ្នកគ្រូសុននីដល់ពួកខ្ញុំ
ចាំបានពេលអ្នកគ្រូចាប់ផ្ដើមជួបខ្ញុំដំបូងនៅសាកលវិទ្យាល័យអ្នកគ្រូតាលគួរអើយពិបាកណាស់ខ្ញុំធ្វើតែឯងហើយគេផ្សេងទៀតគេអត់ដឹងថាត្រូវធ្វើអីហើយយើងទៅនាំគេធ្វើវាជារឿងមួយដែលមានភាពស្មុគស្មាញណាហើយខ្ញុំពិតជាជួបការលំបាកពេលនោះយើងបានពិភាក្សាគ្នាផ្ដល់ការលើកទឹកលើកចិត្តជូនទៅអ្នកគ្រូហើយក្រុមការងារក៏បានដឹកនាំចុះទៅផ្ទាល់ក្រោមការដឹកនាំផ្ទាល់ព្រះអាដាមកៅសារ៉ាប់ហើយនឹងខ្ញុំបាទក៏បានចុះទៅដល់ទីនោះផ្ទាល់នឹងលោកបណ្ឌិតសុកសូតអញ្ចឹងខ្ញុំចង់សួរទៅអ្នកគ្រូសុនីវិញតើបន្ទាប់ពីអ្នកគ្រូធ្វើបាននៅកិច្ចការទាំងអស់នេះដូចបានចែកម្លែងពេលនេះតើអ្នកគ្រូអារម្មណ៍ប៉ុណ្ណាអ្នកគ្រូនៅពេលនេះហើយនឹងអារម្មណ៍នៅពេលដែលឈានជើងចូលដំបូងនៅសាកលវិទ្យាល័យអ្នកគ្រូមានអារម្មណ៍បែបណាដែរហើយអ្នកគ្រូតាំងចិត្តបែបណាដើម្បីអនុវត្តការងារនឹងបន្តទៅមុខទៀតសូមក្រុមជួយអ្នកគ្រូសុនីដែលជាវាគ្មិនទី1សូមជួយអ្នកគ្រូចា៎សូមជម្រាបសួរលោកគ្រូអ្នកគ្រូដែលមានវត្តមាននៅពេលនេះនាងខ្ញុំមានការផ្លាស់ប្ដូរច្រើនកាលពីមុនមកនាងខ្ញុំមិនដែលគិតដល់ចំណុចពីបញ្ហាសោះថាតើគាត់រៀនយឺតបណ្ដាលមកពីបញ្ហាអីនៅពីក្រៅខ្នងគាត់ទេគឺខ្ញុំធ្វើបង្រៀនគាត់គ្រាន់តែត្រឹមផ្ដល់ចំណេះឲ្យគាត់ចេះអានចេះសរសេរប៉ុន្តែខ្ញុំគាត់បានយល់ដឹងពីតម្រូវការរបស់គាត់ថាតើគាត់មានសមត្ថភាពប៉ុន្មានដើម្បីងាយស្រួលក្នុងការបែងចែកគាត់ទៅតាមកម្រិតថ្នាក់ឬអត់ហើយតើគាត់មានបញ្ហាអ្វីខ្លះសម្រាប់គ្រូសាគាត់សម្រាប់ខ្លួនគាត់ផ្ទាល់ចាគឺអត់ដែលយល់ទេចាក្រោយពេលដែលខ្ញុំបានសិក្សាចប់នៅសាកលវិទ្យាល័យភូមិន្ទធ្វើឲ្យនាងខ្ញុំមានការផ្លាស់ប្ដូរទាំងសមត្ថភាពនៃចំណេះដឹងខ្លួនឯងទាំងសមត្ថភាពនៅសមត្ថភាពដែលជួយសិស្សចាខ្ញុំបានដឹងថាវិធីសាស្ត្រណាដើម្បីជួយសិស្សមកពីជីវភាពលំបាកឲ្យគាត់អាចរៀនបន្តបានតើខ្ញុំមានវិធីសាស្ត្រណាដើម្បីជួយសិស្សដែលរៀនយឺតឲ្យគាត់អាចរៀនទាន់គេបានចាគឺខ្ញុំមានការផ្លាស់ប្ដូរម្យ៉ាងទៀតខ្ញុំយកបេះដូងដ៏បរិសុទ្ធរបស់ខ្ញុំមកចែករំលែកក្តីស្រឡាញ់ឲ្យពួកគាត់គ្រប់គ្នាមិនថាសិស្សស្ថិតនៅក្នុងលំដាប់ណាមានត្រឬក៏គាត់មានការសេពខុសទេខ្ញុំតែងតែផ្ដល់ការអប់រំការបដៅគាត់ថាជួយលើកទឹកចិត្តគាត់ឲ្យគាត់ខំរៀនបង្ហាញពីលទ្ធផលនៃចំណេះដឹងក្រៅពេលដែលគាត់មានចំណេះដឹងច្រើនតើគាត់អាចជួយអ្វីខ្លះដល់ខ្លួនគាត់ដល់គ្រូសាគាត់និងជួយដល់សង្គមជាបន្ថែមទៀតនេះអ្វីដែលខ្ញុំទទួលបានពីមុនមកខ្ញុំសារភាពថាសូម្បីតែកុំព្យូទ័រខ្ញុំមិនដឹងថាកន្លែងណាចុចអីបានតិចគឺអត់ដឹងសោះតែឥឡូវនេះខ្ញុំអាចធ្វើការបានចាខ្ញុំអាចធ្វើអ្វីខ្ញុំអាចធ្វើការបានច្រើនវាអត់ច្រើនដូចគេប៉ុន្តែត្រឹមកម្រិតមធ្យមចាអាចបង្រៀនតាម Google Meet បានតាម Telegram បានទំនាក់ទំនងជាមួយសិស្សតាម Telegram ឯពីមុនប្រើ M.7 ទេខ្ញុំនឹកឃើញតាលោកគ្រូសូត្រគាត់ថាយលោកគ្រូកែសារ៉ាត់គាត់ថាខ្ញុំចូលទៅក្នុងថ្នាក់ភ្លាមគាត់សួរថាឥឡូវភ្ជាប់ Telegram ខ្ញុំមានតែ M.7 តម្លៃ30ដុល្លារគត់ដែលខ្ញុំប្រើហើយខ្ញុំមិនដឹងថាត្រូវធ្វើមិនខ្ចីគាត់ថាបានអ្នកគ្រូអត់លុយទេចាំខ្ញុំទិញឲ្យអញ្ចឹងខ្ញុំក៏ប្រាប់កូនខ្ញុំថាលោកគ្រូសារ៉ាត់ហ្នឹងថាឲ្យម៉ែអញ្ចឹងកូនឯងមើលឲ្យកូនខ្ញុំស្អែកឡើងគាត់ឡើងទៅទិញទូរស័ព្ទយកមកឲ្យខ្ញុំហើយគាត់បរៀនខ្ញុំទៅខ្ញុំអានទៅចេះ Telegram ពីគេទៅបាទនិយាយគឺសេរសុទ្ធហ្មងណាលោកគ្រូអត់ចេះអីទាំងអស់តែឥឡូវនេះគឺធ្វើឲ្យខ្ញុំផ្លាស់ប្ដូរទាំងចិត្តទាំងគំនិតទាំងសមត្ថភាពចាយល់ដឹងពិសេសច្រើនហើយសោះពីមុនមកគាត់ចូលរួមចែករំលែកគ្រប់គ្រងខ្ញុំរហូតដល់បានថវិកាជួយសាលារៀបការ៉ូ5បន្ទប់ជាមួយគណៈគ្រប់គ្រងរបស់ខ្ញុំដាក់ទាំងហាលដាក់អីពេញទាំងអស់តែម្ដងចាហើយសោះរបស់ខ្ញុំនឹងគាត់សប្បាយចិត្តនឹងការរៀនសូត្រជាមួយខ្ញុំណានិយាយទៅគាត់ហៅខ្ញុំសត្វតំណម្ដាយសត្វតម៉ែសត្វតម៉ាក់អីចឹងណាលោកគ្រូចានេះអ្វីដែលខ្ញុំបានពីភូមិមិនចាខ្ញុំសប្បាយចិត្តមែនតែនដែលក្រសួង
នឹងភូមិនឹងអាយដាំតាអាតែគាត់បានបង្កើតគម្រោងអភិវឌ្ឍគុណវុឌ្ឍគ្រូបង្រៀននេះមកធ្វើឲ្យខ្ញុំភ្លឺភ្នែកតែម្ដងនិយាយឲ្យចាំចាំមុនដូចក្នុងកែក្នុងដងចឹងបាទគ្រប់អរគុណអ្នកគ្រូសុននីដែលបានចាអរគុណច្រើនជំរាបលាបេះដូងបរិសុទ្ធចំពោះអង្គវេទិកាទាំងមូលបាទអញ្ចឹងដោយសារតែពេលវេលាយើងដល់ហើយផងដែរខ្ញុំបាទគ្រប់អរគុណតាំងនាមឲ្យវាគ្មិនទាំង3ហើយខ្ញុំតាំងនាមឲ្យណាត់ងំខ្ញុំបាទសូមគ្រប់អនុញ្ញាតបញ្ចប់នៅវេទិកាតាក់ទងជាមួយនឹងការចែកលេខប័ណ្ណវិសោធន៍របស់លោកគ្រូអ្នកគ្រូស្ថិតនៅក្នុងក្រុមលើកពូគុណវុឌ្ឍគ្រូបង្រៀនយើងដឹងហើយថាគុណភាពអប់រំគឺគុណភាពគ្រូបង្រៀនក៏ប៉ុន្តែអាដាមបានពិចារណាអំពីលោកបានបញ្ជាក់យ៉ាងច្បាស់នាយកសាលារៀនគឺជាឆ្អឹងខ្នងរបស់ប្រព័ន្ធអប់រំនាយកសាលារៀនគឺជាឆ្អឹងខ្នងដែលមិនអាចខ្វះបានដែលធ្វើឲ្យប្រព័ន្ធអប់រំទាំងមូលនៅកម្រិតសាលារៀនមានដំណើរការជាកិច្ចបន្តខ្ញុំបានសូមជូនវេទិកាទៅអ្នកសម្របសម្រួលជាពិសេសបងបណ្ឌិតសុខសោតដើម្បីលោកផ្ដល់ឱកាសជូនទៅឆ្អឹងខ្នងអប់រំដើម្បីបង្ហាញអំពីបទពិសោធន៍ក៏ដូចជាការគ្រប់គ្រងផ្សេងផ្សេងតាក់ទងជាមួយការកាត់ផ្ដំប្រឹងប្រែងរបស់លោកគ្រូអ្នកគ្រូរបស់យើងនៅក្នុងបរិបទ COVID-19 ដល់លំដាប់លំដាប់នេះខ្ញុំបាទសូមគ្រប់ជួងពអង្គការសាលាថ្នាក់នំក្រសួងទាំងអស់សំពោធពិតពលទាំង4ប្រការជាឆ្នាំ COVID-19 ហើយយើងនឹងរៀនរស់យើងនឹងរៀនធ្វើការជាមួយនឹង COVID ទាំងអស់គ្នាបាទសូមគ្រប់អរគុណសូមបញ្ចប់ប៉ុណ្ណេះបងបាទសូមអរគុណលោកសូរិនដឹកនាំបានល្អមែនទែនចង់លោជាងគូសូទៀតបាទនិយាយលេងអីខ្ញុំកោតសរសើរលោកគ្រូអ្នកគ្រូដែលបានបង្ហាញបន្ថែមពីលើទឹកចិត្តនិងកិច្ចខំប្រឹងប្រែងរៀនមិនជាងមកវិញឆ្ងាយតាមមករៀនដំបូងអ្នកគ្រូលោកគ្រូគាត់ថាអើយបាទណាខ្ញុំមិនមែនកូនសិស្សទេខ្ញុំសិស្សមានកូនហើយចំណាស់នេះឲ្យរៀនធ្វើមិនកើតប៉ុន្តែមកដល់ថ្ងៃនេះអ្នកគ្រូអ្នកគ្រូមិនត្រឹមតែធ្វើកើតទេគឺធ្វើកើតឲ្យល្អទៀតផងអ្វីដែលយើងយកមកបង្ហាញគឺគ្រាន់តែជាករណីតូចៗនៃករណីធំធំជាច្រើនដែលដែលយើងមិនអាចមានពេលវេលានឹងបង្ហាញអស់នៅខែ12នេះយើងនឹងបង្ហាញបន្ថែមទៀតថាមានអី